សុកពិសីទម្លាយថាភាពស្រស់ស្អាតអាចនៅជាមួយយើងមិនបានយូរទេតែបេះដូងស្រស់ស្អាតគឺនៅពេញមួយជីវិតកម្ពុជាតារាចម្រៀងនឹងមានងារជារាជិនីសម្រស់កញ្ញាសុកវិស័យខណៈដែលអាជីពសិល្បៈនិងមុខជំនួញបច្ចុប្បន្នកាន់តែជោគជ័យគួរឲ្យកត់សម្គាល់នោះថ្មីនេះនាងបានទម្លាយខ្លឹមសារមួយប្រយោគធ្វើឲ្យមហាជនពិសេសអ្នកគាំទ្រពេញចិត្តគ្រប់គ្នាប្រកាសណាស់តារាស្រីសម្លេងមនោសញ្ចេតនាសុកវិស័យកន្លងមកនាងតែងចេញសារហាក់មានបំណងដាស់តឿនចំពោះអ្នកគាំទ្រជាបន្តបន្ទាប់យ៉ាងណាមិញមុននេះកញ្ញាសុកវិស័យក៏បានចេញខ្លឹមសារថ្មីថែមទៀតដោយក្នុងនោះទៀតសោតសុទ្ធសឹងតែការបង្ហាញអំពីអត្ថន័យល្អៗដែលផ្ដល់នៅប្រយោជន៍ចំពោះអ្នកគាំទ្រក៏ដូចជាខ្លួននាងផ្ទាល់ចំពោះខ្លឹមសារដែលតារាចម្រៀងស្រីសុកវិស័យលើកយកមកបង្ហាញនោះបានរៀបរាប់ថាភាពស្រស់ស្អាតអាចនៅជាមួយយើងមិនបានយូរតែបេះដូងស្រស់ស្អាតនឹងនៅជាមួយយើងពេញមួយជីវិតការលើកឡើងនេះបានធ្វើឲ្យកញ្ញាសុកវិស័យកាន់តែមានការសរសើរនិងគាំទ្រថែមទៀតក្រោយនាងរំលេចពាក្យពេចន៍ល្អៗបែបនេះកញ្ញាសុកវិស័យមកទល់បច្ចុប្បន្នត្រូវបានគេចាត់ទុកថានាងជាកំពូលតារាចម្រៀងសំនៀងផ្អែមដែលរក្សាបាននូវការគាំទ្រនិងមានប្រជាប្រិយភាពមិនចេះថមថយទេម្យ៉ាងទៀតពិសីថ្វីត្បិតនាងមានវ័យជ្រេបន្តិចមែនប៉ុន្តែនៅតែគិតថាកញ្ញាសុកវិស័យជារាជិនីសម្រស់ដែលស្រស់ស្អាតមិនចាញ់តារាចំនួនក្រោយៗឡើយ